សួស្តីគ្នាយើងអ្នករៀនកាត់តវីដេអូថ្ងៃនេះខ្ញុំបង្ហាញពីរបៀបធ្វើអក្សររត់ពីក្រោមឡើងទៅលើដំបូងយើងចូលទៅ copy អក្សរពីកន្លែងណាមួយមកហើយបន្ទាប់មកយើងចុចនៅលើអក្សរ T នេះហើយចុចនៅលើ screen ហើយបន្ទាប់មកយើងផាសចូលមកហើយវាចេញអក្សរនៅលើ screen យើងមើលមកខាងស្ដាំដៃយើងឃើញមានផ្ទាំងមួយសម្រាប់ឲ្យយើង edit នេះផ្ទាំង edit ហ្នឹងហើយយើងអាចចុចឲ្យវារត់មកកដាលក៏បានហើយយើងចុចសញ្ញា select tool នេះមកយើងទាញវាចំកដាលមកយើងទាញដាក់វាចំកដាលយើងចូលមក timeline របស់យើងចុចដេកបូក bridge timeline យើងឲ្យធំមកដើម្បីស្រួលមើលហើយយើង select នៅលើ file របស់យើង select នៅលើ layer អក្សររបស់យើងបើយើងចង់វាអក្សរបើយើងចង់កែតម្រូវអក្សរនៅក្នុងហ្នឹងយើងចុចនៅលើអក្សរ T នឹងដដែលមកហើយយើងចុចកែវាបន្ថែមឬក៏លុបនៅចំណុចណាមួយក៏បានដែរបើយើងកែប្រែឲ្យអស់ហើយយើងចង់សេរីវាខិតគៀនឬក៏ខិតកដាលឬក៏bridge តូចធំតាមចិត្តដែលយើងចង់ធ្វើបន្ទាប់មកយើងចុចនៅលើ folder នេះមកចុចនៅលើ folder នេះយើងឃើញមានពាក្យ roll មួយហើយយើងចុច tick លើវាមកហើយបន្តមកយើងចុច play មកឃើញវារត់ឡើងទៅលើប៉ុន្តែវារត់លឿនដោយសារអក្សរយើងវាច្រើនណាអញ្ចឹងអក្សរច្រើនវារត់លឿនអញ្ចឹងយើងទាញឲ្យវែងតិចមកវារត់យឺតវិញឃើញទេហើយបើយើងគិតថាយឺតពេកយើងទាញឲ្យខ្លីតិចមកប៉ុណ្ណាល្មមយើងដាក់ប៉ុណ្ណឹងមកឃើញប៉ុណ្ណឹងទៅបានអក្សររត់ដែរហើយបើយើងចង់កែប្រែអីយើងគ្រាន់តែចុចនៅលើអក្សរ T ហ្នឹងមកហើយកែនៅលើហ្នឹងទៅបានដែរអក្សររត់ពីក្រោមឡើងទៅលើមានប៉ុណ្្នឹងហើយយើងចង់សេរីបន្ថែមទៀតក៏បានហើយខ្ញុំសូមបង្ហាញប៉ុណ្្នឹងជួបគ្នានៅមេរៀនក្រោយៗទៀតបាយបាយ